anh sở thế chặt ló nó quốc bạn đang cầm hôn Krun San và bạn ông Tom và từ đó kể là có và tiếng Pi Ru Ruom chúng mình đang lộ cả nhà cả đào trên đất bài chúng mình đang cùng các đang bạn làm việc từ và Pisa và tập đoàn Tusa Naka bắt buộc bạn nhà các số bạc con ông cha và Tom cam thiêu anh bạn cứ Krun San chỉ phải chạm bơi cầm lang lấy muối năng lượng đại bộ phận này protein của đây ແລະនេះជាប៉ាកំពុងឡើងគ្រុនសានបានមកដល់កម្ពុជាជាផ្លូវការហើយការប្រកួតគូទី2ទឹកទី1គឺចាប់ផ្ដើមហើយបាទគឺជាចំនួនរវាងបង្គោលក្រហមសែនកសលនិងបង្គោលខៀវជ័យស៊ីណេតបាទជ័យស៊ីណេតបាទបញ្ជាក់ពីក្លឹបឃ្លាំងមើងកីឡាមិនគឺដូចជាគ្រូទៅហើយបាទគណៈដែរសែនកសលគឺជាកីឡាករបីក្មេងដែលកំពុងតែបាទពេញកម្លាំងតែម្ដង ប៉ះការប្រកួតនេះអាយគេបានថាបាទជើងចាស់បាទប៉ះកីឡាករក្មេងប៉ុន្តែក៏មិនអាចមើលស្រាលជើងចាស់បានដែរបាទហើយជើងចាស់បាត់សោរដល់ខ្លាចាស់បាទគណៈដែរបាទសេនកសោបាទថាជំនាន់ក្រោយរលកក្រោយប៉ុន្តែមិនអាចថានេះមានប្រៀបជើងចាស់ទេបាទថាហ៊ានបើកធួតរបស់ជើងចាស់ត្រូវហើយបាទជើងចាស់ក៏ដូចគ្នាបាទបាត់សោរច្រើនដូច្នេះដឹងពីទឹកចិត្តនិងកម្លាំងវាយរបស់កីឡាករវ័យក្មេង ត្រាប់ការប្រកួតគូនេះបាទជួយធ្វើឡើងតែ3ទឹកតែប៉ុណ្ណោះបាទដូច្នេះយើងនិយាយថាយើងដឹងហើយបាទ3ទឹកនឹងសម្រាប់ឆាតាកីឡាកោរុកណាគឺនឹងទទួលបានជ័យជំនះបាទទឹកទី1បើឆាក់មិនបាច់ស្ទាបទុកបច្ចេកទេសទេគាត់ក្រោមមួយពីជ័យស៊ីណេតបាទជើងចាស់ខ្លាចាស់បាទនិយាយការទៅចាស់កាន់ទៅហិលហើយបាទមិនអាចប្រហែសបានទេបាទឯកសោលបាទឯកសោលក៏តាំងខុំតាំងខុំអត់ធ្វើអីដែរ បាទតាំងខុំបាទជ័យស៊ីណេតអាយ៉ាតាត់ជួយមួយបាទកញ្ចឹងករបស់ជ័យស៊ីណេតបាទចង់មកវិញតាត់ក្រោមតែអត់ត្រូវទេសេតកសលលះហាស់វៃក្មេងបាទស៊ីណេតបាទតាមមិនមែនមិនលះហាស់បាទជើងគាត់សង្គល់តាត់ពីក្រោមមួយទៀតបាទជ័យស៊ីណេតតាត់សេតកសលហើយចូលជង្គង់ស្នាមមួយ ដាក់ចូល PJ Sinet គាត់ស្នាម 1 2 សេន កសលគាត់ក្រោមវិញអូយបាទមកជើងមកជើងមកស៊ីណេតបាទកំពុងឡើងមិនធម្មតាទេបាទមាត់ស្នាម 1 ជ័យ Sinet គាត់ឆ្វេងមិនខុសទៀតទេបាទលោកជារដ្ឋាជប់សិនមិញពីជាប់ជើងមាត់ឆ្វេងស្នាមរបស់សេនកសល ជ័យ Sinet ដាក់ចូល បាទគាត់ប្រកួតមិនទេក៏សេនកសលក៏បានធ្វើការគ្រប់ដល់សិស្សច្បងមកណាប៉ុន្តែឡើងសងមានសុំបៃសិនហើយសិស្សច្បងបាទយើងឈឺទីដែរសិស្សច្បងណាមិនអីទេឈឺទៅឈឺមកបាទចាប់ប្រកួតចាប់គ្រប់គ្នាវិញបាទជង្គង់ចាប់ជាប់អោបអីយ៉ាចង់អុកជង្គង់ទៅលើសិស្សច្បងតែអត់ឲ្យជង្គង់ទេគាត់ស្នាមមួយរបស់ជ័យស៊ីណេតអោបជាប់ពីសេនកសលជង្គង់របស់សេនកសលបាទមិនជង្គង់លោកជារិទ្ធក៏ចាប់បំបីដាក់ចូល ដាក់ចូលបាត់ស្នាមមួយទាត់ស្នាមមួយសងមកវិញជង្គង់ស្នាមរបស់សេនកសលជ័យស៊ីណេតដាក់ទី1នៅមានកម្លាំងពេកដើរចូលវាយសិស្សប្អូនមកអត់ទៅញើទេគណៈសិស្សប្អូនក៏ស្វាគមន៍ឲ្យសងសិស្សច្បងផងមកដែរបាត់ឆ្វេងស្នាមរបស់សេនកសលអត់ទៅទាត់ក្រោមមកជ័យស៊ីទាត់ឆ្វេងសងវិញទាត់ឆ្វេងខែមួយទៀតអូយអត់សងឯខែបាត់ស្នាមចប់ដាក់ទី1តែម្ដង បាទគូពិសេសទី2បាទចាប់ផ្ដើមហើយបាទដឹកទី1បាទនេះទៀតនេះបាទតាតាំងបច្ចេកកម្លាំងទៀតហើយបាទកីឡាករទាំងពីរអ្នកចូលមកអត់ទុកទេជង្គង់ដែរជង្គង់មកបាទបាញ់មិញចាប់ទី1បាទឲបគ្នាបាទកសលហាងសុំសុំតោះសិស្សច្បងហើយសិស្សច្បងក៏ថាអីទេវាយសិនទៅបាទចប់ចាំយើងនិយាយគ្នា ឥឡូវចូលមកវាយនេះទៅជិះនេះឥឡូវចូលមកវាយនេះទៅជង្គង់អូយបាទកសលប្រហែលរកឃើញមិនកសលរបស់ស៊ីណេទេតាត់លើឱបជង្គង់តាត់លើឱបជង្គង់អោបជាប់តាត់ក្រោមរបស់ជ័យស៊ីណេទណារ៉ែសេនកសលបាត់ស្ដាមបាត់សរបស់ជ័យស៊ីណេទណារ៉ែសេនកសលបាត់ស្ដាមបាត់សរវិញជ័យស៊ីណេទជង្គង់របស់សេនកសលកសលមកទៅរកឃើញមិនខ្សោយហើយបាទអង្គជង្គង់លើពួររបស់ជ័យស៊ីណេទេបាទជង្គង់មកពួរជ័យស៊ីណេទណាមានសាច់តិចតិចណា អប់ឡងមកវិញក្រៅស៊ីណេមជាយាមអោបជង្គង់បាត់ទាត់កំពុកទៅលើបាទសេនកសលតែសេនកសលដូចជាបាទអត់ស្រុតសោះបាទអត់ស្រុតទេបាត់ឆ្វេងជ
កុងរបស់សេនកសាលអោបជាប់បច្ចេកស៊ីណេអោបជាប់អត់តាត់ក្រៅមួយកុងមួយទៀតរបស់សេនកសាលបាទបច្ចេកស៊ីណេបាននៅក្លៀងមើលក៏តកាន់ស៊ីបឲ្យសិស្សបងអូនតាត់ឲ្យប្រឹកបងអូនថ្ងៃនេះមកវាយខ្លួនឯងចង់លេះលាស់ដែរក៏តែពេលឲ្យទៅហ្អីខ្វះបើដែរវាយទៅបុកត្រូវតាត់លើបាទអត់ពេលខ្លួនឯងឥឡូវសិស្សបងអូនអត់ហ៊ានប្រាប់ទេបាទបងអើយវាយបោកមួយទៀតអូយបាទអ្នកធ្វើបាទអ្នកខ្វាអ្នកខាមិនត្រូវអ្នកធ្វើទេបាទអ្នកនៅក្រោមហើយឲ្យទៅចូលទៅឆ្វេងស្ដាំមើលបាទអ្នកលើដល់ពេលស្រួលឯណាពេលស្រួលឯណាតែឥឡូវនេះសេនកសាត់បន្តវាយទៅលើចេស៊ីណេតស៊ីណេតចូលប្រសើរត្រូវប្រហែលត្រូវរបស់សេនកសាល់វិញបាទអូយជង្គង់ទី3បើដៃយីចាប់គាត់ស្រួលសេនកសាល់បាទបើស៊ីណេតមកគាត់ក្បាលពួរគាត់រៀងកំហមកហើយបាទក៏មិនដឹងមិនទៅវិញនេះបាទបន្តការប្រកួតបានអត់តន់ឲ្យមានបញ្ហាទេអោបជាប់ពីក្រោយបោកឲ្យសេនកសាល់ដួលតែអត់ដួលទេបាទដួលតាមសម្រួលបាទតាមបច្ចេកទេសបាទរៀងខ្លាញ់គ្នាចង់ដឹកតិចបាទរៀងជាប់គ្នាយូរតិចតាចូលជង្គង់ជង្គង់អោបកាច់ជាប់ជង្គង់អោបកាច់ជាប់ជង្គង់ពីខាងក្រោយក៏លោកអាញាកណាលជារឹកចាប់បំបែកតាថ្មីទាត់ស្នាមមួយកញ្ចឹងកតែបិទជាប់ទាត់កអីយោយដោដៃអត់អីស្នេហ៍ថាវាយបាត់អីអត់អីវាយមកវាយមកកសលទាត់ក្រោមសិនទាត់ក្រោមសងវិញទាត់ដូចគ្នាវាយអត់តាន់វាយមកទេរកច្បងអត់ទេអត់តាន់វាយទេបាទចិត្តខ្លួនដែរចិត្តខ្លួនចាប់បោកឲ្យដួលមួយអេបាទបបៃលេងមួយសិនច្បងមិនអីទេបាទលេងមួយសិនច្បងមិនអីទេបាទនៅក្មេងកំឡុងពេញតែសិនច្បងកំឡុងពេញបាត់ពិសោធន៍ចប់ដឹកបាទលោកស្រីនិយាយខ្ញុំកំឡុងពីសាគ្រូនសានដល់ទី3នេះចៃស៊ីណេតក៏មិនស្ទាន់អស់កំឡុងដែរព្រោះគ្នានៅតែមានបាទនៅតែមានធម្មពលចូលទៅបាយលើសបអូនតែបាទគ្នាដែរអត់សេនកសោបាទតើថយថយជាងសិនថយជាងសិនដែរបាទសងមកសិស្សច្បងវិញរៀងខ្លួនដែរហ្នឹងណាបាទហើយចៃសេនេបាទបាញ់មិញឲ្យសិស្សបងអូនវាយឲ្យសិស្សបងអូនវាយត្រូវច្រើនចង់ខឹងហេបាទចង់លេងទឹកពុកបាទលេងទឹកពុកហ៎បាទវាយចំពេកហេឲ្យវាយចំពេកបាទនិយាយលេងនេះបាទឥឡូវយើងទស្សនាការប្រកួតទឹកទី3យីបន្តអោបវាជាប់មួយជង្គង់ទៀតក៏លោកជារិតបាទចាប់បំបែកអេបាទសេនកសោរៀងស្អិតទៅលើសិស្សច្បងបាទចង់រៀងស្អិតបាទឆ្លាញ់ទៅសិស្សច្បងពេកបាទរៀងស្អិតនេះតែមិនអីទេបាទឥឡូវដើរចូលបន្តដើរចូលសេនកសោដើរចូលចេញស៊ីណេតថយអោបជាប់តែចង់ធ្វើអីក៏មិនបានដែរលោកជារិតក៏ចាប់បំបែកព្រាមតែម្ដងសេនកសោតាំងគុំបាត់ស្នាមមួយទៅលើចេស៊ីណេតទាត់សងស៊ីណេតមើលទៅជើងរៀងទន់តិចហើយបាទរៀងថប់ថយកម្លាំងគណៈដែរសេនកសោបាទកំពុងតែពេញហើយបាទវាយបីទឹកអត់អស់កម្លាំងអីប្រហែលទេគណៈចេស៊ីណេតបាទរៀងថប់ថយតិចហើយបាទគាត់តែប្រហែលគេថ្ងៃនេះបាទឡើងមកវាយខ្លួនឯងបាទគឺថាបាទបាត់សោតទៀតហើយអាយយបោកឲ្យធូលបាទសេនកសោក៏ដួលតាមសម្រួលបាទដួលតាមបច្ចេកទេសដែរចេស៊ីណេតចាប់បោកបាទតែយ៉ាងណាក្តីបាទសេនកសោតែបន្តដើរចូលស៊ីណេតថយក្រោយសិនបាទតាំងគុំតាំងភាក់ឆ្វេងមួយទាត់តាមបាត់សងវិញអាយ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 ាបាទចង់ថែមលើបាទសេនកសោគូក្រាមវិញលើទីតាបងលើទីតាបងតែដែរលើយយពេកហើយអូនបាទមិនអីទេអាយ៉ាទាត់ដួលទៀតក៏គប់ដូរមកសោះឆ្លងម្ដងទៀតនៅបន្តការប្រកួតទឹកទី3ទៀតបាទតាំងគុំដូចគ្នាតាំងគុំទាត់ឆ្វេងបាត់តាមអោបជាប់ទឹកគុំចង់ជង្គង់ដែលស៊ីណេតបាទចេញក្បាច់2ក្បាច់3បាទក្បាច់មានប្រមាណបាទគឺថាបិទអស់ហើយអត់ឲ្យថែមទេអត់ឲ្យសេនកសោថែមទេសេនកសោដើរចូលធាក់ស្ដាមមួយឡងមកវិញចង់បាត់តិចនេះតែបាត់អត់ត្រូវបាត់ស្ដាមរបស់សេនកសោបាត់ស្ដាមសេនកសោបាទសេនកសោត្រៀមតែវាយទៅលើចេស៊ីណេតចេស៊ីណេតប្រឹងបាត់បាទសេនកសោថាឲ្យថយក្រោយមែចូលមកតិចណាលោកជីរិតឲ្យចូលសាថ្មីបាទសេនកសោដើរចូលសេនកសោចូលចេស៊ីណេតថយក្រោយហើយក្រោយមែនថាថយអត់វាយថយគប់ចាំសងមកវិញនៅតែស្ទេកសលអត់ប្រលវាយឲ្យចូលបាទឥឡូវអោបគ្នាជាប់ទៀតហើយបាទចង់ថែមតែចៃចៃស៊ីណេតបិទអត់ឲ្យថែមទេបាទគ្រៀកគៀបជាប់តែម្ដងបាទដើរចូលទៀតហើយពីអឺសេនកសលឯងថយទៀតឲ្យសិស្សច្បងដើរចូលវិញសិស្សច្បងអត់ដើរចូលចាំសិស្សបងអូនចូលបាទស្វាគមន៍សិស្សច្បងទៅបាទដើរចូលអោបជាប់ក៏
លោកកញ្ញាកណ្ដាលលោកស្វាដាក់ចាប់តាទី3ហើយបាទចិត្តកណ្ដឹងមកមាញ់មិនច្រឡំលោកកញ្ញាបាទចិត្តកណ្ដឹងហើយចឹងដូច្នេះទីទៀតដឹងថាអ្នកណាជាអ្នកឈ្នះអញ្ញាកណ្ដាលទាំង5រូបបាទតែដែលចែកក្រុមទាំង5រូបដែលបដាបន្ទូមានដូចជាលោកជ្រាសុភ័ក្រលោកហងម៉ាខេមលោកម៉ាត់តរ៉ុនលោកឌីមសុផាណានិងលោកសិនប៊ុនធឿនចែកក្រុមទាំង5រូបនឹងបដាបន្ទូយ៉ាងសក្កិតដល់កីឡាករទាំង2បាទដូច្នេះចែកជំនះបានទៅលើបង្គោលក្រហមសេនកសលដោយបានដូច្នេះចេះស៊ីណេតដោយបិទគូ